ទ្រឹស្ដីទាំង32ឃ្លាសម្រាប់រៀនសូត្រនិងចងចាំទុកដើម្បីថែរក្សាការពារជីវិតប្តីប្រពន្ធក្រុមគ្រួសាររបស់អ្នកនេះគឺជាទ្រឹស្ដីទាំង32ឃ្លាដែលយើងគួរតែរៀនសូត្រនិងចងចាំឲ្យបានច្បាស់ដើម្បីថែរក្សាគ្រួសារបង្កើនក្តីសុខសុភមង្គលក្នុងជីវិតប្តីប្រពន្ធកុំឲ្យមានបញ្ហាការទាស់ទែងខ្វែងគំនិតឆ្លោះប្រកែកគ្នាក៏មិនប្រកាសថាគេអាចស្រឡាញ់លះបង់ដើម្បីអ្នកដូចប្តីប្រពន្ធអ្នកនោះឡើយនិងស្មោះត្រង់លះបង់ចំពោះគ្នា6ភរិយាគ្រប់រូបតែងចង់បានការយកចិត្តទុកដាក់ពីស្វាមីចំណែកឯប្តីតែងចង់ជួយគ្នាមើលថែគ្នាទើបជីវិតអាពាហ៍ពិពាហ៍មានក្តីសុខនិងសុភមង្គល10 14ស្វាមីទាំងឡាយគុំសប្បាយឬរវល់តែជាមួយការងាររហូតធ្វើឲ្យកូននិងភរិយាមានអារម្មណ៍ថាឯងតើតែមាននិស្ស័យមានបុណ្យរួមគ្នាទើបមនុស្សពីរនាក់អាចមកចេះគិតពីគ្នា20ចិត្តប្រពន្ធទាំងឡាយមិនដែលចង់បានអ្វីពីប្តីលើសលប់នោះឡើយនោមសុំត្រឹមតែអ្នកឲ្យតម្លៃនាងនិងចងចាំថ្ងៃពិសេសក្នុងជីវិតវិត្តប្តីប្រពន្ធអាចមិនផ្អែមល្ហែមគ្រប់ពេលទេ